ងបងប្អូនគ្នាណាបាទនេះ Legend 250 2020បាទនេះតែមែនតើណាបងប្អូនគ្នានេះខ្ញុំបង្ហាញបន្តិចបាទនេះអែមបាទ GPX Legend 250បាទតួម៉ាស៊ីនខ្មៅណាបាទភ្លើងចង្កៀង LED ម៉ាស៊ីនភ្លោះជីកស្ទុះមែនតើបាទធុងសាំងវាដាក់បានដល់14លីត្រណាបាទនេះនេះពណ៌ខ្មៅបាទកាយវាវាធ្វើរៀងហៅថាដូចអាពួកចាស់បាទកាន់តែស្អាតមកហើយនេះ logo ជីកទៀតសុំទោសអា Legend បាទសូម Legend មិន logo ជីកទៀតបាទហើយវគ្គនេះគឺបាទធ្វើបូមបែបកាញ់វិញហើយ brand បូម brand ម៉ាក YAS ដល់ល្បីរបស់ជប៉ុនណាបាទនេះខ្ញុំនិមាំងវាខ្មៅនឹងកាន់អែមទៀតអូ my god នេះស្អាតមែនតើតួខ្មៅបាទហើយនេះ logo Legend ណាបាទនេះកញ្ចក់វាធំជាងមុនដែរបាទកញ្ចក់វាធំជាងអាពីម៉ាស៊ីន200ណាបងប្អូនអត់មានបាទអែមែនតើឥឡូវបច្ឆេះឲ្យស្អាតជំនីតិចណាបាទនេះកុងទ័របាទស្រីថ្មីណាបាទហើយសូមស្អាតជំនីតិចណាបាទនេះនេះខ្លួនណាបងប្អូនណា